ជិះគ្រប់ធនវីឡាស្កំស្កៃ បងស្អប់បុផាណាហើយក៏ស្អប់អ្នកទាំងអស់គ្នានៅក្នុងផ្ទះនេះ ករណាបរត់ចេញពីផ្ទះទៀតហើយពិតជាកែមិនឡើងមែន ឥឡូវយើងមកដល់ហើយ មកល្អហើយ អញលែងចង់ស្ដាប់ពីឯងបោះស្រាយអ្វីទាំងអស់ បើគ្មានលុយទេណាដេកងាប់នឹងទៅ វាជាអ្នកលាក់ខ្លួនហើយយើងនេះជាអ្នកដើររកវាមិនខុសពីរៀមមកចូលក្នុងទឹកទន្លេប្រហែលទេ បានហើយថ្លង់ណាស់ ជប់ទៅជប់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 ណាសៀម យល់សពអបលៈបែបនេះបើកាត់វិញណាមានន័យថាជនរកទាំងរស់ហើយ គិតលុយជាពាក់ទាំងអស់ទៅមិនខ្វះទេលុយខ្វះតែអ្នកចាយទេវើយ ថ្ងៃនេះមកមានយន្តដល់ហើយនេះនៅទីនេះទេលោកតារាខ្ញុំខំតដារ ហើយស្អីគេនឹងលោកណូភីយើងទាំងអស់គ្នាមកអង្គុយមើលរឿងតុក្កតារបស់លោកយ៉ាងអញ្ចឹង ខ្ញុំជាប្រពន្ធប្រធានភូមិណាក្មួយ អ្នកទាំងអស់គ្នាសុទ្ធតែជាប្រពន្ធរបស់អ្នករាជការ ច្បាស់ក្នុងចិត្តហើយនៅថាឯងទៅរៀននោះ រៀនវាមិនចូលនឹងណា នេះបងកំពុងតែប្រាប់ថាបងក្បត់នឹងឧត្តមគតិខ្លួនឯង សុំតែមួយថ្ងៃនេះទេ ព្រោះអីទៅបង ព្រោះតែខ្ញុំមិនចង់ចូលផ្ទះនឹងអើយ ល្មើសនៅច្បាប់ទម្លាប់មួកសុវត្ថិភាពក៏មិនពាក់ ខ្ញុំចង់បានអ្វីៗជាកម្មសិទ្ធិនិងជាសេរីភាពរបស់ជីវិតខ្ញុំដែរនៅពេលដែលបេះដូងរបស់បងលួចម្ដងម្ដងធ្វើឲ្យបងមានអារម្មណ៍ថាខ្លួនឯងដូចជាម្ដងក្តៅម្ដងត្រជាក់ បងនភាខ្ញុំចង់ទៅឆ្ងាយមែនតែឲ្យឆ្ងាយពីមនុស្សដែលខ្ញុំស្អប់ មើលមិនច្រឡំទេហ៎ ចុះបងគិតថាគេជាអ្នកណា ជាឯងនឹងហើយតែឯងបដូរភេទលឿនពេក អញ្ចឹងកាត់ប្រាក់ខែនាងល្អទេចាគឺល្អបំផុតហើយអើយគួរតែបដូរឲ្យត្រូវពីនៃអីផ្សេងពីនេះទៅអញ្ចឹងណាទៅក្រាបនៅមុខហាថ្ងៃឲ្យគេហាលៀសទៅ មីងមានសាយញ៉ាំទេ អើជួយជួយ ឃើញផុសហ្នឹងបាន គេហៅថាខ្ទើយតែចំណៃយូរនោះឯង ហើយមនុស្សឆ្កួតមនុស្សអាភិ ហ៎ចុះក្រែងមានតែនាងម្នាក់ទេហ៎ ឯងត្រូវដកខ្លួនចេញឲ្យផុតពីជីវិតបុផាណាកូនស្រីរបស់ខ្ញុំ ពេលនេះគាត់កំពុងតែខឹងខ្លាំងណាស់ ពីបានពេលនេះចាំងស្រេងទឹកភ្នែកផ្ដើមហូរចិត្តពីលបង្កមិនល្អ រឿងជីវិតយុវវ័យនឹងមានបញ្ចាំងជូនទស្សនាក្នុងពេលឆាប់ៗនេះតាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍ ក្រម